នេះវាទេចោបរទេសផ្ទុកមនុស្សចម្រុះជាតិសាសន៍ចិត្ត 1000នាក់ចូលចតធ្វើទស្សនកិច្ចនៅខេត្តព្រះសីហនុ New Strong Power Plus Power to Win នេះប៉ុស្តិ៍នគរបាលច្រកទ្វារកំពង់ផែអន្តរជាតិខេត្រព្រះសីហនុបានប្រាប់ឲ្យដឹងថានាវាទេសចរបរទេសមួយគ្រឿងឈ្មោះណៃធីកាសញ្ជាតិម៉ាសាលអៃឡែនទុកមនុស្សចម្រុះជាតិសាសន៍ចិត្ត 1000នាក់ចេញដំណើរមកពីប្រទេសថៃបានចូលចតនៅកំពង់ផែស្វយ័តក្រុងព្រះសីហនុដោយសុវត្ថិភាពថ្ងៃទី22ខែកុម្ភៈឆ្នាំ 2023នេះក្នុងគោលបំណងមកទស្សនាប្រទេសកម្ពុជារយៈពេល 1ថ្ងៃលោកបន្តថា នៅវេលានេះមានប្រវែងបណ្ដោយជាង120ប៉ែត្រប្រវែងទៅទឹងជាង30ម៉ែត្រនិងមានជម្រៅជាង6ម៉ែត្រផ្ទុកមនុស្សចម្រុះជាតិសាសន៍សរុបចំនួន9រយ41នាក់ដែលមាននាវិកសរុបចំនួន4រយ7នាក់ស្រី60នាក់36សញ្ជាតិនិងមានភ្ញៀវទេសចរសរុបចំនួន535នាក់ស្រី247នាក់34សញ្ជាតិសញ្ជាតិដែលមានភ្ញៀវ ច្រើនជាងគេគឺសហរដ្ឋអាមេរិកនេះគឺចាក់ចេញទៅវិញនៅល្ងាចថ្ងៃដដែលបន្តដំណើរឆ្ពោះទៅប្រទេសវៀតណាម Power Plus. Power to win.